នៅថ្ងៃទី11និង12ខែមិនិលសប្តាហ៍នេះគណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានកោះហៅប្រទេសវៀតណាមឡើងធ្វើសវនកម្មសួរដេញដោលនៅរបាយការណ៍ថ្នាក់ជាតិលើកទី3អំពីការអនុវត្តនៅកិច្ចព្រមព្រៀងអន្តរជាតិលើសិទ្ធិស៊ីវិលនិងនយោបាយ ICCPR ដែលខ្លួនបានចុះហត្ថលេខាជាមួយនឹងអង្គការសហប្រជាជាតិកាលពីឆ្នាំ1982នៅក្នុងកិច្ចប្រជុំនេះសហព័ន្ធខ្មែរកម្ពុជាក្រោមក៏បានបញ្ជូនប្រតិភូរបស់ខ្លួនទៅចូលរួមប្រជុំដើម្បីថ្លែងការអំពីសំណើនិងសំណួរទាក់ទងនឹងករណីជនជាតិដើមខ្មែរក្រោមទៅប្រទេសវៀតណាមតាមរយៈអ្នកជំនាញរបស់គណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិផងដែរលោកថាច់វឿងធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះពុស្ដាសហព័ន្ធខ្មែរកម្ពុជាក្រោមដែលហៅកាត់ជាភាសាអង់គ្លេសថា KKF បានបញ្ជូនប្រតិភូមួយក្រុមចូលរួមប្រជុំនៅក្នុងកិច្ចប្រជុំលើកទី125នៃគណៈកម្មការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិ UNHRC ស្ដីពីកិច្ចព្រមព្រៀងអន្តរជាតិលើសិទ្ធិស៊ីវិលនិងនយោបាយ ICCPR នៅទីក្រុងហ្សឺណែវប្រទេសស្វីសដើម្បីលាតត្រដាងការពិតអំពីការរំលោភបំពានសិទ្ធិមនុស្សលើជនជាតិដើមខ្មែរក្រោមនៅពេលដែលប្រទេសវៀតណាមឡើងឆ្លើយបំភ្លឺចំពោះគណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិស្ដីអំពីការអនុវត្តរបស់ខ្លួនចំពោះកិច្ចព្រមព្រៀងស្ដីពីសិទ្ធិស៊ីវិលនិងនយោបាយកិច្ចប្រជុំលើកនេះប្រព្រឹត្តទៅរយៈពេល4សប្តាហ៍គឺចាប់ពីថ្ងៃទី4ដល់ថ្ងៃទី29ខែមីនាឆ្នាំ2019នៅអគារ Palace Wilson នៃការិយាល័យអគ្គស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនាទីក្រុងហ្សឺណែវប្រទេសស្វីសដោយគណៈកម្មការសិទ្ធិមនុស្សធ្វើសវនកម្មសួរដេញដោលចំពោះប្រទេសហត្ថលេខីមួយចំនួនដូចជាប្រទេសនីហ្គើអង់ហ្គោឡាអេស្តូនីសែនតវីនសិនតក្រេណាឌីនអេរីស្ត្រានិងវៀតណាមសម្រាប់សវនកម្មសួរដេញដោលលើប្រទេសវៀតណាមធ្វើឡើងរយៈពេល2ថ្ងៃក្នុងមួយថ្ងៃ3ម៉ោងត្រូវបានទូរទស្សន៍ផ្សាយផ្ទាល់នៅលើគេហទំព័រអង្គការសហប្រជាជាតិចាប់ពីម៉ោង9យប់ថ្ងៃទី11និងម៉ោង3រសៀលថ្ងៃទី12ខែមីនាម៉ោងនៅកម្ពុជាក្រោមក្នុងសវនកម្មនេះប្រទេសវៀតណាមត្រូវឆ្លើយបំភ្លឺនៅចំពោះមុខគណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនៅការអនុវត្តចំពោះកិច្ចព្រមព្រៀងអន្តរជាតិស្ដីពីសិទ្ធិស៊ីវិលនិងនយោបាយរួមមានបញ្ហាជនជាតិដើមជនជាតិភាគតិចច្បាប់រឹតបន្តឹងប្រព័ន្ធអ៊ីនធឺណិតទោសប្រហារជីវិតអ្នកទោសនយោបាយការបង្ក្រាបបាតុកម្មការចាប់មនុស្សដោយគ្មានដីកាបង្កប់នគរបាលធ្វើទរណកម្មប្រជាជននិងសេរីភាពសាសនាជាដើម
ដើម្បីឆ្លើយបំភ្លឺចំពោះសវនាការនេះប្រទេសវៀតណាមបានបញ្ជូនប្រតិភូរបស់ខ្លួនចំនួន24រូបតំណាង11ក្រសួងនិងស្ថាប័នដែលពាក់ព័ន្ធដឹកនាំដោយលោកងឿងខាន់ងុកអនុរដ្ឋមន្ត្រីក្រសួងយុតិធម៌ក្រសួងនិងស្ថាប័នទាំង11នោះរួមមានតុលាការកំពូលការិយាល័យស៊ើបអង្កេតជាន់ខ្ពស់ការិយាល័យរដ្ឋាភិបាលក្រសួងការបរទេសនគរបាលក្រសួងយុតិធម៌ក្រសួងពលកម្មយុទ្ធជនពិការនិងសង្គមក្រសួងព័ត៌មាននិងឃោសនាការគណៈកម្មការជនជាតិនិងគណៈកម្មការសាសនារដ្ឋាភិបាលតាមកំណត់របស់កិច្ចព្រមព្រៀងប្រទេសជាសមាជិកត្រូវមានកាតព្វកិច្ចធ្វើរបាយការណ៍ឆ្លើយបំភ្លឺនៅចំពោះមុខគណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិអំពីការអនុវត្តលើកិច្ចព្រមព្រៀងនៅក្នុងប្រទេសរបស់ខ្លួនតាមការកំណត់4ឆ្នាំម្ដងនឹងធ្វើរបាយការណ៍នៅពេលណាមានការចាំបាច់ពីគណៈកម្មការសិទ្ធិមនុស្សចាប់តាំងពីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះនៅឆ្នាំ1982ប្រទេសវៀតណាមបានឡើងឆ្លើយបំភ្លឺចំនួន3លើកគឺលើកទី1នៅឆ្នាំ1990លើកទី2នៅឆ្នាំ2002និងលើកទី3នៅឆ្នាំ2019នេះតាមពិតប្រទេសវៀតណាមត្រូវឡើងឆ្លើយបំភ្លឺនៅឆ្នាំ2004តាមការកោះហៅរបស់គណៈកម្មការសិទ្ធិមនុស្សតែខ្លួនមិនបានអនុវត្តតាមហើយបានគេចវេះដោយគ្មានមូលហេតុរហូតដល់ឆ្នាំ2019នេះតាមរយៈការធ្វើសវនាការពិនិត្យមើលរបាយការណ៍នេះគណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនឹងវាតម្លៃនៅកម្រិតនៃការអនុវត្តលើកិច្ចព្រមព្រៀងសិទ្ធិស៊ីវិលនិងនយោបាយនៃប្រទេសនីមួយៗនឹងបង្ហាញឲ្យឃើញនៅកង្វះខាតក្នុងការទទួលបានសិទ្ធិនៅក្នុងប្រទេសទាំងនោះដែលមិនឆ្លើយតបតាមបទដ្ឋាននៃកិច្ចព្រមព្រៀងហើយគណៈកម្មការសិទ្ធិមនុស្សបានផ្ដល់អនុសាសន៍ជួយដល់ប្រទេសទាំងនោះឲ្យកែលម្អនៅស្ថានភាពសិទ្ធិមនុស្សនៅព្រឹកថ្ងៃទី11ខែមីនានៅក្នុងកិច្ចប្រជុំបិទទ្វារអ្នកជំនាញទាំង18រូបនៃគណៈកម្មការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិស្ដាប់មតិរបស់អង្គការក្រៅរដ្ឋាភិបាលដែលបានដាក់របាយការណ៍ជូនគណៈកម្មការសិទ្ធិមនុស្សមុនថ្ងៃទី4ខែកុម្ភៈឆ្នាំ2019របាយការណ៍ចំនួន20ស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅប្រទេសវៀតណាមបានដាក់ទៅគណៈកម្មការសិទ្ធិមនុស្សតែមានអង្គការចំនួន15ប៉ុណ្ណោះដែលបានថ្លែងការនៅក្នុងកិច្ចប្រជុំនេះតំណាងសហព័ន្ធខ្មែរកម្ពុជាក្រមក៏ត្រូវបានអធិបតីនៃអង្គប្រជុំអញ្ជើញឡើងអាននៅសេចក្តីថ្លែងការណ៍របស់ខ្លួនផងដែរលោកសឹងហួរជាអគ្គលេខាធិការនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានតំណាងប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមអាននៅសេចក្តីថ្លែងការណ៍ស្តីពីបញ្ហាសិទ្ធិមនុស្សរបស់ខ្មែរក្រមនៅដែនដីកម្ពុជាក្រមជម្រាបដល់អង្គប្រជុំឲ្យបានជ្រាប
យោងតាមញត្តិរបស់សហព័ន្ធខ្មែរកម្ពុជាក្រមដែលបានផ្ដល់អនុសាសន៍ទៅគណៈកម្មការសិទ្ធិមនុស្សដើម្បីយកទៅឲ្យប្រទេសវៀតណាមត្រូវអនុវត្តតាមកិច្ចព្រមព្រៀងអន្តរជាតិស្ដីពីសិទ្ធិស៊ីវិលនិងនយោបាយ ICCPR សម្រាប់ជនជាតិដើមខ្មែរក្រមដូចតទៅវៀតណាមត្រូវតែគោរពនូវសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងរបស់ជនជាតិដើមខ្មែរក្រមយោងតាមមាត្រាទី1វៀតណាមត្រូវតែធានានូវការអនុវត្តសិទ្ធិនេះដោយគ្មានការប្រកាន់ពូជសាសន៍លើខ្មែរក្រមយោងតាមមាត្រាទី2វៀតណាមត្រូវតែគោរពនូវសិទ្ធិសេរីភាពក្នុងការប្រតិបត្តិសាសនារបស់ជនជាតិដើមខ្មែរក្រមយោងតាមមាត្រាទី18នឹងទី27ចំណុចនេះសហព័ន្ធខ្មែរកម្ពុជាក្រមបានបញ្ជាក់ថាខ្មែរក្រមជាអ្នកគោរពប្រតិបត្តិតាមព្រះពុទ្ធសាសនាថេរវាទបាទមានវត្តអារាមប្រមាណជាង400វត្តនៅកម្ពុជាក្រមតែគ្មានអង្គការឬស្ថាប័នព្រះពុទ្ធសាសនាឯករាជ្យរបស់ខ្លួនឡើយផ្ទុយទៅវិញប្រសង់ខ្មែរក្រមត្រូវរស់នៅក្រមការបញ្ជានឹងលូកដៃចូលកិច្ចការផ្ទៃក្នុងពីសំណាក់សមាគមពុទ្ធសាសនាវៀតណាមដែលដឹកនាំដោយព្រះសង្ឃមហាយានជនជាតិយួនទៅវិញវៀតណាមត្រូវតែគោរពនូវសិទ្ធិក្នុងការបញ្ចេញទស្សនៈនិងមតិព្រមទាំងសិទ្ធិក្នុងការបង្កើតសមាគមរបស់ជនជាតិដើមខ្មែរក្រមយោងតាមមាត្រាទី19ទី21និងទី22ចំណុចនេះសហព័ន្ធខ្មែរកម្ពុជាក្រមបានបញ្ជាក់ថាបរតខ្មែរក្រមរាប់លានអ្នកនៅកម្ពុជាក្រមគ្មានសេរីភាពនៃការបញ្ចេញមតិឡើយគ្មានប្រព័ន្ធផ្សព្វផ្សាយឯករាជ្យរបស់ខ្លួនសូម្បីតែមួយដូចជាវិទ្យុទូរទស្សន៍និងកាសែតជាភាសាខ្មែរដើម្បីនិយាយអំពីការពិតរបស់ខ្មែរក្រមតែកម្មវិធីផ្សាយទាំងនេះនាពេលបច្ចុប្បន្ននៅកម្ពុជាក្រមសិតតែជារបស់រដ្ឋធ្វើឡើងដើម្បីឃោសនាអំពីគោលនយោបាយរបស់បកគមនីយួនតែប៉ុណ្ណោះប្រដេកប្រគុណថាច់ធឿននិងលីវនីនៅខេត្តក្លៀងត្រូវចាប់សឹកនិងដាក់គុកចាប់តាំងពីឆ្នាំ2003មកដោយក្រន់តែផ្ដាល់បទសម្ភាសដល់វិទ្យុសំឡេងកម្ពុជាក្រម VOKK នៅក្រៅប្រទេសអំពីស្ថានភាពនៃការសិក្សាអក្សរសាស្ត្រខ្មែរនៅវត្តរបស់ព្រះអង្គតែប៉ុណ្ណោះក្រៅពីនេះសហព័ន្ធខ្មែរកម្ពុជាក្រមក៏បានផ្ដល់អនុសាសន៍ជាសំណួរទៅសមាជិកនៃគណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិសួរទៅប្រទេសវៀតណាមមាន8ចំណុចដូចជាហើយដើម្បីវៀតណាមនៅតែមិនទទួលស្គាល់ខ្មែរក្រមជាជនជាតិដើមដែលមានវត្តមាននៅដែនដីកម្ពុជាក្រមនិងនៅក្នុងប្រទេសវៀតណាមយោងតាមកថាខណ្ឌទី32នៃរបាយការណ៍របស់ប្រទេសវៀតណាមបានបញ្ជាក់ថាគ្មានជនជាតិដើមឬគ្មានបញ្ហាជនជាតិដើមដែលបានរកឃើញនៅក្នុងប្រទេសវៀតណាមទេហើយដើម្បីវៀតណាមមិនអនុញ្ញាតឲ្យខ្មែរក្រមកំណត់អត្តសញ្ញាណរបស់ពួកគេថាជាជនជាតិដើមជំនួសឲ្យជនជាតិភាគតិច
ហេតុអ្វីវៀតណាមមិនអនុញ្ញាតឲ្យខ្មែរក្រមហៅឈ្មោះភូមិស្រុកនិងខេត្តនៅកម្ពុជាក្រមជាភាសាខ្មែរគួររំលឹកទៅវៀតណាមផងថាសេរីភាពសាសនាគឺជាសិទ្ធិមិនមែនជាឯកសិទ្ធិដែលផ្ដល់ដោយរដ្ឋាភិបាលទេតើធ្វើយ៉ាងណាដើម្បីវៀតណាមធានាឲ្យបានថាខ្មែរក្រមមានសេរីភាពពេញលេញក្នុងការគោរពប្រតិបត្តិពុទ្ធសាសនាដោយគ្មានការភ័យខ្លាចព្រោះថានាពេលបច្ចុប្បន្នប្រជាអធិការនៃវត្តនីមួយៗនៅកម្ពុជាក្រមត្រូវតែងតាំងដោយសមាគមពុទ្ធសាសនាវៀតណាមតើវៀតណាមមានគម្រោងកែលម្អច្បាប់សេរីភាពសាសនាដើម្បីឲ្យខ្មែរក្រមមានសេរីភាពក្នុងការបង្កើតសមាគមពុទ្ធសាសនាឯករាជ្យរបស់ខ្លួនដោយគ្មានការគ្រប់គ្រងពីព្រះសង្ឃមហាយានយួនដែរឬទេពេលណាទៅវៀតណាមអនុញ្ញាតឲ្យខ្មែរក្រមមានប្រព័ន្ធផ្សព្វផ្សាយឯកជនជាភាសាខ្មែរដូចជាទូរទស្សន៍វិទ្យុនិងកាសែតជាដើមនៅកម្ពុជាក្រមតើវៀតណាមអាចកែប្រែច្បាប់សន្តិសុខលើប្រព័ន្ធអ៊ីនធឺណិតដោយអនុវត្តតាមមាត្រាទី19នៃកិច្ចព្រមព្រៀងអន្តរជាតិស្ដីពីសិទ្ធិស៊ីវិលនិងនយោបាយដែរឬទេនៅថ្ងៃទី12ខែមីនាជាថ្ងៃទី2នៃកិច្ចប្រជុំតំណាងក្រសួងជនជាតិរបស់ប្រទេសវៀតណាមបានឡើងឆ្លើយបំភ្លឺចំពោះគណៈកម្មការសិទ្ធិមនុស្សថានៅប្រទេសវៀតណាមគ្មានជនជាតិដើមទេដោយមានជនជាតិទាំងអស់ចំនួន54រួមរស់នៅជាមួយគ្នាក្នុងនោះយួនឬគិញជាជនជាតិភាគច្រើននៅសល់53ជនជាតិផ្សេងទៀតជាជនជាតិភាគតិចវៀតណាមក៏54ជនតុបអីងែមកុំជុំសំnhư vậy và không có khái niệm người bản địa cho đến nay khái niệm người bản địa vẫn còn nhiều tranh cãi kể cả ở các diễn đàn liên hợp quốc các quốc gia châu Á châu Phi đã có nhiều lần nêu vấn đề này tại liên hợp quốc tại Việt Nam do đặc điểm lịch sử và cư trú các khái niệm dân tộc đa số dân tộc thiểu số rất ít người trở thành phổ biến trong các văn kiện của nhà nước các công trình khoa học và truyền thông được hiểu là dân tộc chiếm số ít so với dân tộc chiếm số đông nhất trong một nước có nhiều dân tộc. Nhà nước đã xác định thành phần dân tộc từ hơn 40 năm trước với 54 dân tộc, trong đó có một dân tộc đa số là dân tộc Kinh hay còn gọi là Việt. កិច្ចព្រមព្រៀងអន្តរជាតិស្តីពីសិទ្ធិស៊ីវិលនិងនយោបាយ International Covenant on Civil and Political Rights អក្សរកាត់ជាភាសាអង់គ្លេសថា ICCPR ជាសន្ធិសញ្ញាអន្តរជាតិមួយដែលមហាសន្និបាតអង្គការសហប្រជាជាតិបានអនុម័តកាលពីថ្ងៃទី16ខែធ្នូឆ្នាំ1966នឹងបានចូលជាធរមានចាប់ពីថ្ងៃទី23ខែមីនាឆ្នាំ1976ស្ដីពីសិទ្ធិស៊ីវិលនិងនយោបាយរបស់មនុស្សទូទៅរាល់ប្រទេសហត្ថលេខីត្រូវតែគោរពនូវសិទ្ធិស៊ីវិលនិងនយោបាយរបស់បុគ្គលម្នាក់ម្នាក់ក្នុងនោះមានសិទ្ធិក្នុងការរស់នៅសិទ្ធិក្នុងការគោរពសាសនាសិទ្ធិក្នុងការបញ្ចេញមតិ
និងសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជាដើមកិច្ចព្រមព្រៀងអន្តរជាតិស្ដីពីសិទ្ធិស៊ីវិលនិងនយោបាយមាន6ជំពូកនិង53មាត្រាក្នុងនោះមាត្រាទី1ត្រូវគោរពនៅសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងរបស់ជនជាតិនីមួយនីមួយប្រតិភូនៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលចូលរួមប្រជុំនៅក្នុងកិច្ចប្រជុំនេះរួមមានលោកម៉ៅមុនីជាអនុប្រធាននៃសហព័ន្ធខ្មែរកម្ពុជាក្រមលោកសឹងហួរជាអគ្គលេខាធិការនៃសហព័ន្ធខ្មែរកម្ពុជាក្រមបណ្ឌិតចោះសខូភើជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រមលោកថៃវាសនាជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមនិងជាសហការីនៃទូរទស្សន៍ព្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រម VOKK ព្រះដេចប្រគុណសឹងយឹងរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមនិងជាអភិបាលសារព័ត៌មានព្រៃនគរព្រះដេចប្រគុណថៃព្រៃជាគឿនជាអនុប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមនិងជានិពន្ធនាយកនៃសារព័ត៌មានព្រៃនគរខ្ញុំថៃវឿងនៃទូរទស្សន៍ព្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រម VOKK ធ្វើសេចក្តីរាយការណ៍ពីទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក